បាទជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទបាទគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនបាទសាជាថ្មីបាទជីវិតអូបន្តទៀតហើយដែលពួកខ្ញុំបានមកស្រុកស្អាងបាទបាទហើយភូមិនេះគេហៅថាភូមិឈើទៀលស្រុកស្អាងបាទហើយពួកខ្ញុំបានធ្វើដំណើរមកលើកនេះមិនដឹងជាលើកទីប្រមាណទេបងលើកទីប្រមាណទេបងលើកច្រើនហើយបាទដោយសារពុកម៉ែបងប្អូននឹងឆ្ងល់ថាហេតុអ្វីបានខ្ញុំបានធ្វើដំណើរមកដល់ភូមិនេះម្ដងទៀតបាទហើយដោយមានទឹកមុខរីករាយស្រស់ថ្លាស្រស់សប្បាយទាំងអស់គ្នាហើយមែនទែនបាទបាទដោយសារថ្ងៃនេះជាថ្ងៃពិសេសមួយបាទសម្រាប់អ៊ំពូមីងដែលគាត់រស់នៅក្នុងភូមិនេះភូមិនេះបាទបាទដោយសារតែខ្ញុំបាទនឹងទាំងពីរនាក់បងតាបានទទួលនៅថាវិការឧបត្ថម្ភពីសប្បុរសជនយើងអ៊ំពូមីងបាទអ៊ំពូមីងលោកតាលោកយាយដែលពួកគាត់រស់នៅសហរដ្ឋអាមេរិកបាទបាទដែលបានគាត់បានមានសេចក្តីចៃរំលែកបាទបាទមានសេចក្តីចៃរំលែកក្នុងការផ្ញើជាថវិកាដើម្បីឲ្យពួកខ្ញុំយកមកធ្វើបាយធ្វើទឹកធ្វើนมបញ្ចុកធ្វើបបរគ្រឿងបាទបាទដើម្បីចែកជូនទៅដល់អ៊ំពូមីងបាទលោកយាយលោកតាដែលគាត់រស់នៅក្នុងភូមិឈើទៀលស្រុកស្អាងនេះបាទដោយសារនៅក្នុងភូមិនេះគឺភាគច្រើនអ៊ំពូមីងចាស់ចាស់គាត់មានជីវភាពខ្សត់ខ្សោយច្រើនបាទបាទហើយជាពិសេសហ្នឹងលោកអ៊ំដែលពួកខ្ញុំត្រូវធំនាំថាបកាមកគឺលោកអ៊ំលោកតៃសៀវនិងភរិយារបស់គាត់រ័ត្នសុផាន់បាទបាទដែលគាត់ចង់ធ្វើបុណ្យធ្វើទានចែកជូនទៅដល់អ៊ំពូមីងដែលគាត់ខ្សត់ខ្សោយដើម្បីឲ្យគាត់ហូបពិសាព្រោះអីចិត្តរដូវភ្ជុំហីដោយសារគាត់ចិត្តថាចិត្តរដូវភ្ជុំឲ្យពុតពុវុតមកធ្វើបន់ជំនួសគាត់ដើម្បីកសំកសលទឺកសលទៅដល់ញាតសង្ការញាតគ្រប់សណ្ដានគេថាញាតគ្រប់សណ្ដានរបស់គាត់បាទញាតតិការទាំង7សណ្ដានថាអត់7សណ្ដានទេខ្លាចអត់គ្រប់គ្នាអាហ្នឹងខ្ញុំនិយាយតាមលោកពូឯងគេថាញាតគ្រប់សណ្ដានបាទគ្រប់សណ្ដានអូខេហើយគាត់ទឺកសលផលបន់ជូនទៅដល់ពុកម្ដាយរបស់គាត់អញ្ចឹងណាហើយជាផ្សេងហ្នឹងគាត់ចង់សំកសលចង់បានចៅដោយសារកូនស្រីរបស់គាត់អត់តានមានកូនការហើយយូរហើយបាទចង់មាន baby ចង់មានចៅចៅថាម៉េចបងចៅចៅហ៎ចាចៅថាម៉េច grandson grandson ណាដោយសារគាត់ស្រឡាញ់ចៅមែនទែនបាទដោយសារគាត់កូនស្រីគាត់មាន3នាក់តែការបានតែម្នាក់ទេអញ្ចឹងគាត់រងថ្ងៃគាត់ចង់បានចៅចង់បានចៅបាទចៅប្រុសក៏បានចៅស្រីក៏បានចឹងអត់មានចៅទេអត់មានទេសូម្បីតែម្នាក់ក៏អត់ដែរអត់មានទេហើយវីដេអូនេះសុំសុំលេងសើចបន្តិចដោយសារថ្ងៃនេះគឺខ្ញុំសប្បាយចិត្តបានមកធ្វើបុណ្យធ្វើទានទឹកចិត្តព្រះស្មាបងបាទដោយសារគាត់កថានេះខ្ញុំសូមមកទៅលោកពូថាគាត់ថាឥឡូវរងថ្ងៃនេះគាត់ចិញ្ចឹមតែឆ្កែដូចជាកូនដូចជាចៅអញ្ចឹងគាត់មានកូនអត់មានចៅអីទេអត់មានចៅមានតែកូនអត់មានចៅអាចោកូនលោកពូស្រីស្រីពីរនាក់ទៀតគាត់នៅលីវគាត់មានគ្រូសាទេបាទប៉ុន្តែកូនស្បងរបស់គាត់គឺមានគ្រូសាហើយប៉ុន្តែអាចគាត់អត់តន់មាន baby អញ្ចឹងណាបាទអញ្ចឹងគាត់ធ្វើបន់ធំសំកសលក៏លោបានទេវតាយើងគឺថាវត្ថុស័ក្តិសិទ្ធិប្រទានពរប្រទានជ័យទៅដល់កូនស្រីរបស់គាត់បាន baby មកមួយមកបាទហើយគាត់ធ្វើបន់មិនមែនថាផ្ដោតទៅលើនឹងទេតែថាគាត់ខែបុណ្យខែទានទៅខែចិត្តជុំហ៎បងអញ្ចឹងឲ្យពួកយើងមកធ្វើបន់ចែកអាហារទៅដល់យាយយាយទៅដល់តាពូមីងពូមីងគាត់នៅក្នុងភូមិដែលខ្ញុំធ្លាប់មកធ្វើបបរមានយាយយាយជាច្រើនតែគាត់មានជីវភាពខ្វះខាតអញ្ចឹងណាបានមកជួបជុំគ្នានៅផ្ទះលោកពូអឿនបានហូបចុកធ្វើជានំបញ្ចុកបាទហើយទីមួយនោះគឺសំដៅទៅលើការជួបជុំគ្នាសប្បាយរីករាយបាទបាទទីពីរនោះគឺបាននៅកសលបាទដើមកសលចេញពីការចែករំលែកនេះបងបាទបងបាទការហូបចុកបន្តិចបន្តួចអញ្ចឹងបានសប្បាយរីករាយហើយបានឆ្អែតហើយគឺថាបានជុំគ្នាសប្បាយក្នុងការស្រឡាញ់គ្នារាប់អានគ្នារាប់អានគ្នាបាទអញ្ចឹងពួកខ្ញុំថ្ងៃនេះគឺមានអារម្មណ៍នឹងសេចក្តីរីករាយខ្លាំងមែនទែនដែលបានមកកាន់ទីនេះប៉ុន្តែរាល់ដងពួកយើងធ្វើនៅផ្ទះមីងគង់ឯងបាទធ្វើកម្មវិធីនេះគឺនៅផ្ទះមីងគង់ឯងបាទប៉ុន្តែលើកនេះប្លែកបាទដោយសារនៅនេះគឺមិនមែនផ្ទះមីងគង់ទេពុកម៉ែបងប្អូនគឺផ្ទះបងចុងភៅបាទបងចុងភៅដែលគាត់ប្របមកផ្ទះថ្នល់ថ្ងៃមុននោះដែលបងមកធ្វើហើយអញ្ចឹងគឺផ្ទះនេះគឺផ្ទះបងចុងភៅផ្ទាល់តែម្ដងបាទដែលគាត់មានបរិវេណរៀងធំជាងផ្ទះមីងគង់បាទធំបាទធំជាងអឺរបស់ខ្ញុំអត់ចាញ់ចប់មែនបាទអញ្ចឹងរាល់ដងធ្វើនៅផ្ទះមីងគង់បងបាទបាទបាទហើយលើកនេះគឺមកធ្វើផ្ទះបងអឿនវិញដោយសារគាត់ជាមេចុងភៅធំណាហើយណាមួយផ្ទះគាត់មានភាពទលាយធំអីចឹងណាបាទអញ្ចឹងថ្ងៃនេះក៏ខ្ញុំមានថាវិការរបស់សប្បុរសជនដើម្បីចូលរួមផងដែរពុកម៉ែបងប្អូនបាទដែលមានអ៊ំស្រី
និងអ៊ំប្រុសផ្សេងផ្សេងទៀតដែលគាត់បានចូលរួមដើម្បីចែករំលែកនិធិវិការបន្តិចបន្តួចជូនគាត់បាទដើម្បីឲ្យបានលើកកសលទាំងអស់គ្នាហើយឈ្មោះពុកម៉ែបងប្អូនដែលខ្ញុំត្រូវប្រកាសនេះគឺនៅចុងវីដេអូបាទចុងវីដេអូបាទដែលជាម្ចាស់នៃធិវិការម្ចាស់នៃទានទាំងអស់នេះគឺខ្ញុំប្រកាសនៅចុងវីដេអូចែកជូនទៅដល់ពុកម៉ែបងប្អូនជាពិសេសម្ចាស់ធិវិការហ្នឹងផ្ទាល់តែម្ដងបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពុកម៉ែបងប្អូនសូមអញ្ជើញទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាពីសកម្មភាពហូបនំបញ្ចុកបាទសម្លអីអូនសម្លអីសម្លការីសម្លងសាច់មាន់ឆ្ងាញ់ហ្មងចាំមើលពុកម៉ែបងប្អូនថាខ្ទិះយ៉ាងណាបាទអញ្ចឹងសូមអញ្ជើញទៅទស្សនាមកខ្ញុំទាំងអស់គ្នាបាទសូមអញ្ជើញបាទពុកម៉ែបងប្អូនអ៊ំពូមីងបាទនេះជាសកម្មភាពដែលអ៊ំពូមីងលោកតាលោកយាយដែលគាត់អញ្ជើញមកចូលរួមក្នុងការពិសានំបញ្ចុកបាទឥឡូវនេះគាត់បានអញ្ជើញមកចូលរួមឃើញថាមានគ្នាច្រើនកុសកបាទមើលទៅឃើញច្រើនគួរសមដែរបាទប៉ុន្តែថ្ងៃនេះខ្ញុំគឺអញ្ជើញពួកគាត់មកជាច្រើនបាទប្រហែលជា50នាក់ដែរប៉ុន្តែជាមើលគាត់បានមកចូលរួមគ្រប់អត់ពុកម៉ែបងប្អូនបាទដោយសារថ្ងៃនេះគឺធ្វើនំបញ្ចុកច្រើនដែរបាទហើយមានថ្ងៃនេះគឺមានទឹកផ្លែឈើទឹកសុទ្ធនិងនំបញ្ចុកនិងថវិកាដើម្បីជូនទៅកាន់ពួកគាត់ខ្លះខ្លះបាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញទៅជួបអ៊ំពូមីងតាយាយទាំងអស់គ្នាបាទសូមអញ្ជើញបាទបាទជំរាបសួរអ៊ំអើយជំរាបសួរបាទជំរាបសួរបងប្អូនអ៊ំបាទសុខសប្បាយអ៊ំហ៎បាទហើយអញ្ជើញមកយូរហើយបាទហើយផ្ទះផ្ទះនៅណាដែរអ៊ំផ្ទះនៅណាដែរនៅចិត្តចិត្តនឹងដល់ហ៎អូបាទបាទហ្នឹងហើយហើយអរគុណច្រើនដែរបានមកចូលរួមអ៊ំអើយអរគុណច្រើនបាទបាទពុកម៉ែបងប្អូនអូយាយសុកងមកដែរបាទអ៊ំសុកងបាទអ៊ំសុកងក៏គាត់បានមកចូលរួមដែរពុកម៉ែបងប្អូនបាទតាមតាំចឹងឡើងទៅលើទេចឹងបាទអាយុប៉ះហើយបាទហើយចាំមីងបាទចែកផលីចែកផលីចែកផលីអាយុម៉ាន56តាមដងទៀតបើតាក់សុំដងទៀតចែកតាមដងចែកផលីចែកផលីគាត់មិញក៏បងឃើញគាត់ភ្ញាក់តាណែអរទេអាយុអ៊ំបញ្ញាវណ្ណាតាអាយុម៉ានអូហកៃបាទហកៃមើលហកៃអូគាត់មានចៃមានចាំងអីចាំមានខាងអីនៅខ្លួនយ៉ាងម៉េចឯងហ្នឹងចៃអូយើងលាក់កូនចៅទៅណាអ៊ំកូនចៅបាទបងមានទៅណាអូហើយចាំមិនបានយកដៃស្អីទេកូនឯមកយូរហើយចុះឯមកយូរបាទខាងនេះមិញគង់បាទមិញគង់ម្ចាស់ផ្ទះនៅខាងនោះបាទហើយថ្ងៃនេះខែថ្ងៃនេះអត់បានធ្វើផ្ទះគាត់ទេមកធ្វើនៅផ្ទះបងប្អូនគាត់ពុកម៉ែបងប្អូនបាទពូចុងភៅបងប្អូនគាត់បាទពូអឿនបាទហើយខាងនេះអ៊ំពូមីងតែគាត់ចូលរួមពុកម៉ែបងប្អូនបាទមួយទៀតអ៊ំអ៊ំមួយអ៊ំមួយទៀតមួយទៀតបាទបងនេះថ្ងៃនេះគឺមាននំចុកសឡការីបងបាទសឡការីបាទមួយឆ្នាំងធំតែម្ដងបាទនេះសឡការីមួយឆ្នាំងធំតែម្ដងបាទហើយឃើញថាបបោះបាទដោយសារខ្ញុំបាទនឹងបងតាក់បានទទួលការឧបត្ថម្ភថវិកាបាទឧបត្ថម្ភថវិកាពីសប្បុរសជនយើងអ៊ំពូមីងបាទដែលគាត់មានចិត្តចៃតម្លែកបាទហ្នឹងហើយបងហើយឥឡូវជួបមួយបងចុងភៅបន្តិចបាទជួបមួយបងចុងភៅបន្តិចបាទជំរាបសួរបាទជំរាបសួរបងចុងភៅហើយយើងឯនេះស្លូការីមួយឆ្នាំនេះគឺប្រើមាន់ហ្នឹងប៉ុន្មានបងមាន់8គីឡូមាន់8គីឡូបងឯងបាទហើយស្លូចិនតាំងពីពេលណាមកអូមុនហ្នឹងដែរតែមុនហ្នឹងដែរអញ្ចឹងតែមុនហ្នឹងដែរហើយនំចុកយើងប៉ុន្មានគីឡូទាំងអស់30គីឡូ30គីឡូបងឯងបាទបាទហើយលើឆ្អិនរួចរាល់ហើយបងបាទហ្នឹងហើយឆ្អិនហើយឥឡូវអញ្ចឹងយើងឲ្យរៀបចំជូនអ៊ំពូមីងពុកម៉ែភាសាបាទតោះយើងអញ្ចឹងបាទឯណានំចុកខ្ញុំសូមមើលទៅនំចុកបាទតោះទៅមើលមកញុំពុកម៉ែបងប្អូនការរៀបចំនំចុកបាទដាក់មកអូនហ្នឹងទាំងឡោះនេះចាំតែបងមកអីតែរៀបចំតាមមក
ta bọc của dương một cặp nó lên cái này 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 cái mà kháng đây nông chọc bà bóng ơi kháng đây nông một chọc bóng kháng đây nông một chọc sam sập cái lô bóng bà nông chọc lo vật lo bóng bà miền là chấm nuôn sam sập cái lô bà là bây chạy chu tại ông phù minh phục mai bóng ô là coi bà bị xa chung kia bóng bà đời xa thạo cá nấy từ tua ban pì sập rồi chôn dương khi nhom đang ở bạc cát mua nó về cày bà ในกราวิดโอได้สาอมภูมิพวกมาวางปนในก่อนโอปทอมนี่คือทำเบียนชราอันคณีได้บ่าได้บ่าได้ก่อนดอกบ่าบ่าแล้วนี่คือสกามเพียบผมหมายของเราคือสกามเพียบดูเนื้อตะสมล้อน้องมันจกบ่าน้ำใบใจจูนกระดาองค์ภูมิยายกดปลาปีศาจงเคลียบ่าแต่สากยมไงนี่คือบานตัวก้าวปฐมท่าปากาปีศาจจุนดอกลาไล่บ่าแต่มีองค์ภูมิยายกดรู้เนื้อสารดำเล็กน้ำใบโจรูปฐมมีน้ำนมจก30กิโลกรัมบ้านดังสลอกรีมูชนังทมบ้านดังมีน่ะตะพลายเชอร์พร้อมได้ผมบางพร้อมมีตะพลายเชอร์ตะบอริสต์บ้านรวมดังทักษิกามูจำนวนพร้อมได้ได้โชว์รวมบ้านขย่มดังประกาศปีทักษิกาได้องค์ภูมิได้โครนนักษาเราดำได้โชว์รวมในจองวิตโอบ้านในจองวิตโอบ้านเดี๋ยวซาแต่ไงนี่คือมีพวกมาของพ่อคนอบทองมันชราบ่าจังยมนังประกาศในช่องวิดีโอบ่าเกิดมวนผมก็
បាទសាធុអមរទុបាទសាធុសាធុបាទបាក់ជើងខាងទៅខាងលើគេណាទៅបាក់ជើងណាបាទទៅខាងទៅណាទៅណាណាមានរបស់ទៅសំចេងហូបក៏មានពួកយើងមិនឲ្យបាត់ដល់ក៏មានអ្នកជួយដែរពួកយើងក៏ហ្នឹងណាយកបើមកបាត់ញ៉ាំហើយទៅក្រុមឯងទៅមកបាទអ៊ំពូមីងពុកម៉ែបងប្អូនគឺថ្ងៃនេះជាថ្ងៃសប្បាយរីករាយមួយដែលអ៊ំពូមីងដែលនៅក្នុងភូមិទៅបាទក្នុងភូមិជើទៀលបាទនៅក្នុងភូមិជើទៀលដែលគាត់មានភាពសប្បាយរីករាយក្នុងការហូបនំមកចុកសម្លការីបាទតែបានជួបជុំគ្នាហូបហើយទាំងអស់នេះគឺបានមកពីម្ចាស់ថាវិការដ៏ថ្លាថ្លៃបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទតែគាត់មានចិត្តល្អក្នុងការចែករំលែកសេចក្តីល្អបាទដើម្បីយកមកចែកជូនទៅដល់អ៊ំពូមីងបាទដែលគាត់មានជីវភាពខ្សត់ខ្សោយតែរស់នៅក្នុងភូមិនេះហើយខ្ញុំបាទថ្ងៃនេះគឺពីអ្នកអូនតាក៏បានពំលំដើម្បីយកមកជូនគាត់ពិសាជុំគ្នាហើយក្នុងនោះក៏មានភេទជ្ជៈទឹកផ្លែឈើម្នាក់មួយកំប៉ុងបាទនឹងរួមទាំងទឹកសុទ្ធបាទទឹកសុទ្ធផងដែរបាទអញ្ចឹងឃើញថាមានភាពអ៊ូអរអាទឹកអាធំខ្លាំងមែនទែនបាទ
អញ្ចឹងឪពុកម្ដាយបងប្អូនសូមជួយរីករាយបន្តទៀតពីសកម្មភាពក៏ដូចជាទស្សនវិជ្ជាការហូបនំចុករបស់គ្នាបាទនៅក្នុងភូមិហើយខាងនោះបងប្អូនតាគាត់កំពុងតែសួរលោកយាយសុកងលោកយាយសុកងក៏គាត់បានអញ្ជើញចូលរួមមកពិសានំចុកនេះដែរបាទបាទពុកម៉ែបងប្អូនក្រោយពីហូបនំចុកជុំគ្នារួចរាល់ហើយឥឡូវនេះពួកខ្ញុំក៏មានថវិកាក្នុងដៃដែលជាថវិការបស់សប្បុរសជនដែលផ្ញើតាមរយៈខ្ញុំបាទបាទដើម្បីយកមកចែកជូនទៅកាន់អ៊ំពូមីងលោកតានិយាយបន្ថែមទៀតក្នុងម្នាក់ទទួលបាន 10,000 រៀលផងដែរបាទ2ដុល្លារកន្លះបាទអញ្ចឹងអរគុណតាបន្ទាប់ពីយើងធ្វើនំចុកអីហើយហើយហ្នឹងគឺបងនៅសល់ថវិកាប្រមាណដែរហ្នឹងហើយបងថវិការបស់លោកពូលោកតៃសៀវបាទដែលនឹងអ្នកមីងរ៉ាត់សុផាន់ដែលផ្ញើមក270ដុល្លារបាទហើយគាត់បានឲ្យពវុតចាក់សាំង50ដុល្លារនិងឲ្យកូនពវុតប្រយុ10ដុល្លារបាទហើយនឹងឲ្យខ្ញុំពុតចាក់សាំងគឺ50ដុល្លារបាទហើយឲ្យកូនចាច់10ដុល្លារបាទអញ្ចឹងនឹងសល់150ដុល្លារខ្ញុំក៏ឲ្យលោកពូអឿនដែលជាចុងភៅដែលគាត់ធ្វើនំចុកឲ្យបាញ់មិញនេះបាទបាទពិសាក៏នំចុករបស់គាត់គឺចំនួនអស់50,000ស្មើនឹង125ដុល្លារអញ្ចឹងខ្ញុំសល់ថវិកា25ដុល្លារទៀតដើម្បីចែកជូនទៅដល់អ៊ំយាយតាតាដែលកំពុងតែពិសានំចុកនេះបាទបាទអញ្ចឹងខ្ញុំក៏មានថវិកានៅក្នុងដៃដែលជាថវិការបស់សប្បុរសជនយើងដែលគាត់ផ្ញើតាមរយៈអ៊ំស្រីហនលាវបាទនឹងអ៊ំស្រីហនលាវហ៊ឿនលឹមហ៊ឿនលឹមបាទហើយគាត់បានផ្ញើចូលរួមធ្វើជាបាយកញ្ចប់30ដុល្លារណាបាទបាទបាទគឺបងសុកសីឡាបាទបងសុកសីឡាដែលគាត់ជាគ្រូសារបស់គាត់បាទបងសុកសីឡានិងក្រុមគ្រូសារបាទដែលគាត់បានផ្ញើមកចូលរួមតាមរយៈអ៊ំហនលាវអ៊ំហ៊ឿនលឹមចំនួន30ដុល្លារផងដែរដើម្បីចែកបាយប៉ុន្តែថ្ងៃនេះដោយសារខ្ញុំមកចូលរួមធ្វើជានំបញ្ចុកបាទដើម្បីចែកទានទៅកាន់អ៊ំពូមីងដែលគាត់មានជីវភាពខ្សោយខ្សោយខ្ញុំក៏បានដកថវិកាអ៊ំសុកសីឡាបាទបាទនឹងក្រុមគ្រួសារចំនួន30ដុល្លារនេះបាទមកគូបជាមួយប្រាក់របស់ដើម្បីឲ្យចែកជូនទៅអ៊ំពូមីងលោកតាលោកយាយខ្ញុំក៏បានដកថវិការបស់អ៊ំស្រី30ដុល្លារបាទដើម្បីយកមកចែកជូនទៅកាន់អ៊ំពូមីងលោកតាលោកយាយផងដែរហើយក្នុងនោះដោយសារតែសមាជិកមានច្រើនខ្ញុំក៏បានដកនៅថវិកាអ៊ំលាវនឹងអមហ៊ឿនលឹមចំនួន20ដុល្លារទៀតផងដែរបាទអញ្ចឹងសរុបទាំងអស់ខ្ញុំចូលរួមចែកជាទាននេះគឺ50ដុល្លារផងដែរតែជាថវិការបស់លោកអមហនលាវលោកអមហ៊ឿនលឹមនិងលោកអមសុកសីឡានិងក្រុមគ្រួសារបាទអញ្ចឹងឪពុកម៉ែបងប្អូនសូមអញ្ជើញរីករាយពីការចែកថវិកាជាមួយខ្ញុំដូចតទៅបាទសូមអញ្ជើញបាទអមអើយខ្ញុំមានថវិកាជូនអមម្នាក់10,000រៀលអមណាហើយថវិការបស់សង្គមយើងដែលលោកគូបាទហើយនឹងមាន1សុផាន់បាទជូនហើយខ្ញុំក៏មានថវិការបស់អ៊ំហនលាវនិងអ៊ំហ៊ឿនលឹមក៏ដូចជាអ៊ំសុកសីឡានៅក្នុងគ្រួសារអ៊ំណា
មានថាបកាម្នាក់10000រៀលជូនអ៊ំផងដែរបាទបាទអ៊ំបាទអូនមួយបាទអ៊ំបាទអ៊ំអើយបាទជូន10000បាទជួម្នាក់10000រៀលព្រោះជាថាបការរបស់អ៊ំហនលាវបានរស់ស៊ីមានបានណាជាថាបានដោយក្តីប្រណាណាបាទសាធុសាធុបាទតាមក្តីសុខអូនបាទជាពិសេសជូនពរទៅម្ចាស់ថាវិការបាទផ្ទាល់បាទអ៊ំបាទសូមគាត់មិនមានជំងឺជាការបាទបាទសាធុសាធុបាទចាស់ជារហូតលុយនឹងបានរស់ស៊ីមានបានបាទអ៊ំសុំចិត្តទៅ800បានដូចណាបាទបាទហើយបងអានេះបានទៅនៅនេះបាទរដ្ឋសុខាន់បាទហើយក៏មានការចូលរួមពីលោកអ៊ំហុនលីវនិងលោកអ៊ំហ៊ុនលឹមបាទនិងលោកអ៊ំសុកសីឡានិងក្រុមគ្រួសារផងដែរបាទហើយសុខសบายអ្នកនរអើយបាទសុខសบายបាទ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 អរគុណបាទសាធុសាធុបាទបាទបាទចាំយកនំចុកអ្នកមកតង់តង់បាទបាទចាំយកនំចុកអ្នកមកថងទៀតហ្នឹងហើយបាទពុកម៉ែបងប្អូនថាមាននំចុកចែកជូនទៅដល់គាត់ម្នាក់មកថងទៀតពុកម៉ែបងប្អូនបាទហើយខ្ញុំបានក៏សូមជូនមាក់ផលទៅកាន់អ៊ំតៃស៊ីវនិងអ៊ំស្រីផងនិងក្រុមគ្រួសារផងបាទនឹងសូមជូនពរទៅកាន់អ៊ំហ៊ុនលីវនិងអ៊ំហ៊ុនលឹមនិងក្រុមគ្រួសារផងបាទនឹងសូមជូនពរទៅកាន់អ៊ំសុកសីឡានិងក្រុមគ្រួសារផងបាទដែលគាត់មានចិត្តសន្តោសប្រពៃណីក្នុងការចែករំលែកនៅសេចក្តីល្អនេះបាទបងបាទសូមលោកអ៊ំទាំងអស់គ្នាទទួលយកមគ្គផលកសលផលបុណ្យដែលលោកអ៊ំបានធ្វើនេះផងបាទបាទនឹងក្រុមគ្រួសារផងដែរបាទហើយខ្ញុំបាទក៏សូមជូនពរទៅកាន់លោកអ៊ំទាំងអស់គ្នានិងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទទួលសន្និសីទនេះផងបាទសូមជួបតែសុខសុភមង្គលក្នុងក្រុមគ្រួសារអាយុយឺនយូរសុខភាពល្អនិងជាពិសេសជួបនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏3ឃ្លៀងឃ្លាតឡើយបាទបាទបាទហើយចាំជួបគ្នានៅវីដេអូបន្តទៀតបាទប្រកលលុយទៅដល់ចំភៅបងកំភ្លេចបាទចំភៅបាទបាទអញ្ចឹងបងប្អូនបងប្អូនសូមអញ្ជើញទស្សនាបន្តទៀតពីការគិតគូរទៅកាន់ចំភៅបាទអញ្ចឹងឃើញថាថ្ងៃនេះគឺមានអារម្មណ៍ថារីករាយមែនទែនបាទស្រស់ខ្លាហើយអ៊ំអ៊ំមីងមីងយាយយាយក៏គាត់ស្រស់ខ្លាដែរបាទស្រស់ស្រស់ខ្លាអស់បាទបាទសាធុបាទសាធុបាទអត់មានស្រណាវិបៀនណាសុខបាយអស់គ្នាបាទសាធុបាទបាទបាទសុខសบายបាទសុខសบายអស់សុខសบายអរគុណច្រើនបាទបាទអរគុណច្រើនបាទណាមកវិញបាទហើយចាំមើលចុកហ្នឹងផងទៀតគូសាគូសាគូសាតាទេតាបាទពុកម៉ែបងប្អូនឥឡូវនេះក្រោយពីបានបញ្ចប់នៃកម្មវិធីហូបនំបញ្ចុកសឡការីហើយពុកម៉ែបងប្អូនបាទឥឡូវនេះបានមកគិតគូថាវិការជូនទៅដល់អ៊ំចុងភៅពីអ៊ំចុងភៅបងចុងភៅបាទឥឡូវនេះបានមកគិតគូថាវិការជូនទៅដល់បងចុងភៅដែលគាត់ជាម្ចាស់ផ្ទះបាទអញ្ចឹងបងតាសូមអញ្ជើញបាទបាទជាដំបូងខ្ញុំបាទបន្តសូមជម្រាបសួរពុកម៉ែបងប្អូនម្សាទៀតបាទហើយថ្ងៃនេះដែរគឺខ្ញុំបានបញ្ចប់កម្មវិធីទៅនឹងចប់ចែកជូនទៅអ៊ំអ៊ំយាយយាយតាតាដែលគាត់វិសាមិញមិញនេះបាទរួចរាល់ទៅហើយហើយនឹងជួបថាវិការគាត់ខ្លះខ្លះដើម្បីគាត់ពុកគុំនឹងជីវភាពនៅក្នុងសាគាត់បាទហើយគឺមិនបានច្រើនមែនក៏មានជាទឹកចិត្តរបស់សប្បុរសជនដែលគាត់ឯនៅឯនាយសមុទ្របាទពិសេសលោកគ្រូលោកតៃសៀវនិងភរិយារបស់គាត់រដ្ឋសុផាន់សុផាន់បាទហើយនឹងក្រុមគ្រួសារនឹងបាទនឹងក្រុមគ្រួសារគាត់គ្រួសាររបស់គាត់បាទហើយនឹងអ៊ំស្រីហនលាវបាទនឹងអ៊ំស្រីហ៊ឿនលឹមបាទនឹងអ៊ំស្រីសុកសីឡាបាទសុកសីឡានឹងក្រុមគ្រួសារបាទដែលអ៊ំស្រីគាត់ឧបត្ថម្ភតាមរយៈអ៊ំស្រីហ៊ឿនលឹមបាទហើយថាវការដែលពួកខ្ញុំបានជូនទៅដល់ពួកគាត់ហើយរួចរាល់ហើយឥឡូវពួកខ្ញុំជាមួយប្រវត្តិមកជាមួយសាចំភៅដើម្បីមកពួកគាត់បាទបាទសាធុអរគុណបាទអរគុណអ៊ំបាទបាទដើម្បីមកទូទាត់
អស់ប្រហែលអីប្រហែលអញ្ចឹងណាបាទឥឡូវមកជួបជាមួយតាចំខោទាំងអស់គ្នាតាគាត់ធ្វើអស់ប្រហែលអីប្រហែលហើយនឹងបកគោថាបកាជូនទៅដល់គាត់បាទអញ្ចឹងបងអស់ប្រហែលដែរបងបាទហើយតែវ៉ាន់ដល់ពេញទាំងនំបច្ចុកបាទទាំងជាទឹកឡាយឈើបាទសាច់អីហ្នឹងអស់50,000 ស្មើនឹងដុល្លារ$125ប្រហែលបាទបាទហើយដោយសារថាបកាខ្ញុំសូមប្រកាសម្សាទៀតថាបកាលោកគូលោកតៃសៀវនិងអ្នកមីងរ័ត្នសុផាន់ផ្ញើមកពួកខ្ញុំគឺ$270បាទហើយដូចខ្ញុំបានប្រកាសហើយលោកគូក៏ឲ្យពវុតចាក់សាំងនិងហូបគុជាវ$50នឹងឲ្យកូនរាយុ$10ហើយខ្ញុំបានគូតាក់គឺ$50ហើយកូនចាច់គឺ$10បាទហើយនៅសល់$150គឺខ្ញុំបានចែងបានឲ្យលោកបងចុងភៅបាទបានធ្វើជានំបញ្ចុកទឹកការីសាច់មន់ដ៏ឈ្ងុយឆ្ងាញ់ហើយមានភេសជ្ជៈមានទឹកសុទ្ធមានអីនេះបាទគាត់ថាអស់500,000បាទ500,000លុយខ្មែរហើយសរុបដុល្លារគឺ$125ហើយលុយដែលសល់$25ទៀតគឺខ្ញុំបានចែកជូនទៅដល់លោកយាយលោកតាម្នាក់10,000រៀលរួចរាល់ទៅហើយបាទហើយអស់ហើយបងបាទអស់ក៏មានអធិការម្ដងទៀតគឺអធិការអ្នកមីងសុកសិលាបាទព្រមទាំងក្រុមគ្រួសារ$30ផងដែរបាទហើយនឹងអធិការរបស់អ៊ំហនលាវនិងអ៊ំហ៊ុនលឹមខ្ញុំបានដល់$20ចូលរួមផងដែរអញ្ចឹងសរុបទាំងអស់ខ្ញុំក៏ចូលរួមក្នុងការចែកអធិការគឺ$50បាទអញ្ចឹងនឹងឯជាមួយបងចុងភោកមិញគាត់ថាអស់500,000ស្មើនឹង$125អញ្ចឹងខ្ញុំសូមបកគោលឲ្យគាត់ហើយបាទបាទអញ្ជើញបាទកុំកាន់យូរពេកអង្គតែគ្រប់យូរពេកដែលថាគាត់ញ៉ាប់ដែរបាទញ៉ាប់ពីការគាត់ដែរបងណាបាទបើគាត់អត់មាននិយាយឯអូនអ្នកនិយាយបាទនិយាយបងគាត់ថាគាត់គាត់ចាំតែយកតែលុយទៅគាត់មិនដឹងបាទអញ្ចឹងបងសូមអញ្ជើញបាទគាត់នេះជាចំនួនទឹកលុយឲ្យអ៊ំពូមីងបងប្អូនបានឃើញបាទបាទបងប្អូនបាទអស់នេះបាទគ្រប់ចំនួនហើយបងណាបាទគ្រប់ចំនួនហើយលុយដុល្លារស្មើនឹងហ្នឹងបង$125អញ្ចឹងលុយម៉ែ500,000អញ្ចឹងបងបងមានពាក្យពេចន៍អីដែលជូនពរទៅដល់អ៊ំពូមីងហើយជាម្ចាស់ជំនួយដែលពឹងពាក់ពួកខ្ញុំដើម្បីមកធ្វើបុណ្យធ្វើទានចែកជូនទៅដល់ក្នុងភូមិលេខ3ដើម្បីឲ្យអ៊ំពូមីងគាត់បានពិសាភូមិលេខ2ភូមិលេខ2បាទនៅខាងមីងកុងមកលេខ3អញ្ចឹងលេខ2ដូចគ្នាលេខ2ដូចគ្នាអូបាទបីទៀតតែយាយសុកងបាទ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 អធិស្ឋានផងពុកម៉ែបងប្អូនបាទអញ្ចឹងបងមានពាក្យពេចន៍អីដែលជូនពរទៅដល់អ៊ំពូមីងហើយលោកពូនិងមីងហើយបងប្អូនដែលកំពុងទស្សនានៅវីដេអូពួកខ្ញុំបាទខ្ញុំសូមគោរពអស់លោកពុកមីងដែលនៅក្រៅប្រទេសទាំងប្របាលម៉ានខ្ញុំសូមអរគុណដែលឲ្យមកតាក់ហើយនឹងបងឲ្យនេះពុវុតបាទតែនាំថវិកានឹងមកជូនចាស់ធ្វើបាទនោះបញ្ចុកទៀនដល់ចាស់នេះបាទអញ្ចឹងសូមទិសតល់ឲ្យដល់ពុកម៉ែបងប្អូនទាំងអស់ដែលនៅក្រៅប្រទេសហ្នឹងបានសុខសប្បាយទាំងអស់គ្នាបាទសាធុសាធុបាទបាទខ្ញុំបាទក៏សូមគោរពនឹងថ្លែងអំណរគុណទៅកាន់ម្ចាស់នៃថវិកាគឺលោកអ៊ំតៃសៀវបាទលោកតៃសៀវបាទលោកតៃសៀវនឹងអ៊ំស្រីរ័ត្នសុផាន់រដ្ឋសុផាន់បាទនឹងអ៊ំស្រីសុកសិលាបាទនឹងអ៊ំហនលាវនិងអ៊ំហ៊ឿនលឹមបាទក៏សូមជូនអមផលនិងសូមជូនពរសុខភាពល្អអាយុយឺនយូរបាទមានសុខសុភមង្គលក្នុងក្រុមគ្រួសារហើយម្ដងទៀតសូមមកជួបប្រទេសតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយបាទបាទហើយខ្ញុំបាទពុទ្ធៈក៏សូមជូនពរទៅដល់អ៊ំពូមីងបងប្អូនទាំងអស់ដែលកំពុងទស្សនានៅវីដេអូពួកខ្ញុំបាទពុទ្ធៈពុវុត USKKC បាទហើយក៏សូមជូនពរទៅដល់ម្ចាស់ជំនួយបាទជាពិសេសបាទលោកពូអ្នកមីងដែលបានបកគលថាបកាផ្ញើថាបកាមកឲ្យពួកខ្ញុំដល់8ធ្វើបុណ្យធ្វើទានបាទនៅសំសល់ដល់ចែកជូនទៅដល់យុទ្ធការផលសន្តានប្រកបបាទហើយខ្ញុំសូមជូនពរទៅដល់គាត់មានសុខភាពល្អទាំងណាមកណាជួបតែសេចក្តីសុខសេចក្តីសុបាយបាទហើយជាពិសេសនោះគឺសុភមង្គលក៏គង់គូសាផងដែរបាទបាទចុងក្រោយនេះខ្ញុំរពុតក៏សូមអរគុណនិងសូមគោរពលាបាទខ្ញុំបាទទុតៈក៏សូមអរគុណនិងសូមគោរពលាបាទបាទបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ